បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV នៅសប្តាហ៍នេះបាទថ្ងៃនេះយើងសូមអរគុណទៅដល់ Mr. Mark Coleman បង Charles Song ហើយនិង Lore Saum ដែលបានចំណាយពេលដ៏មានតម្លៃមកធ្វើកម្មវិធីនេះជាមួយនឹងខ្ញុំបាទកាលពីសប្តាហ៍មុនយើងបានពិភាក្សាជាមួយគាត់អំពីកោតកម្មថ្ងៃទី6ខែមករាឆ្នាំ2021នេះនៅនឹង Capitol Hill ឥឡូវនេះយើងបានហួសពេលនឹងបន្តិចហើយយើងត្រឡប់មកសួរគាត់អំពីរឿងសិទ្ធិរបស់ប្រជាជននៅស្រុកអាមេរិកនេះថាតើយើងមានសិទ្ធិអ្វីខ្លះនឹងយើងមានសិទ្ធិធ្វើអ្វីខ្លះនៅក្នុងប្រទេសអាមេរិកនេះដែលខ្លួនជា citizen របស់អាមេរិកកាំងបាទហើយថ្ងៃនេះយើងចង់សួរគាត់ពីរឿងហ្នឹងហើយហេតុដូច្នេះសូមបង្បាយអារម្មណ៍ទូតាជនមកជួបជាមួយនឹង Laura Saum បង Charles Song ហើយនិង Mr. Mark Coleman បាទជំរាបសួរចាជំរាបសួរបាទខ្ញុំចង់សួរគាត់អំពីថ្ងៃនេះថាតើយើងសិទ្ធិរបស់ប្រជាជនសិទ្ធិយើងជាប្រជាជនអាមេរិកកាំងហ្នឹងតើយើងមានសិទ្ធិធ្វើអ្វីខ្លះនៅក្នុងប្រទេសអាមេរិកយើងនេះបាទ So the question is, Mark, we've been discussing about the January 6th, what have happened at the Capitol Hill. Now, continuing the segment, the next question that he has for you is, what kind of rights do we have as U.S. citizens? Well, that's a big question, Tony, and I would say there are many, many rights. Some of them are in the Bill of Rights, of which there are 10. But rather than try to talk about all of them, I would just like to focus today on one of them, which is the right to vote. And that right is embodied in both the United States Constitution, which is federal, and the State of California Constitution, and the Charter of the City of Long Beach. MAYE TV មក comment គាត់បាននិយាយថាពេលយើងនិយាយពីរឿងសិទ្ធិរបស់ប្រជាជនគឺមានច្រើនមហាច្រើនឧទាហរណ៍គេហៅថា Bill of Rights Bill of Rights មាន10នៅក្នុងហ្នឹងប៉ុន្តែថ្ងៃនេះសម្រាប់សំខាន់គឺមានច្បាប់មួយសិទ្ធិមួយដែលគាត់ចង់ដាក់អារម្មណ៍បដោតអារម្មណ៍ទៅគឺថាសិទ្ធិដែលយើងអាចបោះឆ្នោតការសិទ្ធិបោះឆ្នោតនេះគឺមានច្បាប់ធំដែលការពារយើងគេហៅថា US Constitution ដែលជាច្បាប់ធំការពារ50ប្រទេស50រដ្ឋទីក្រុងលោកពូនៅក្នុងសហរដ្ឋអាមេរិកប៉ុន្តែ state នីមួយៗគឺគេមានច្បាប់ខុសរបស់គេដែលខុសគ្នាពីច្បាប់ធំហ្នឹងដែលការពារសិទ្ធិប្រជាជនដោយបោះឆ្នោតឧទាហរណ៍នៅទីក្រុង Long Beach ច្បាប់ដែលការពារហ្នឹងគេហៅថា Charter សូមអរគុណ Mark And every state must have a very strong and conscientious system for making sure that people's votes are counted accurately. ជាទូទៅប្រជាពលរដ្ឋនៅតាមរដ្ឋនីមួយៗអាចមានសិទ្ធិបោះឆ្នោតទៅតាមអ្វីគេហៅថា independently គឺថានៅក្នុងការសម្រេចចិត្តរបស់គេនៅក្នុងការបោះឆ្នោតជារៀងរាល់ពេលនៅក្នុងការជ្រើសរើសរកប្រធានាធិបតី And so the machines that are used are tested many times in many different circumstances and are observed during the testing by members of all political parties. តែមានការឆ្លងកាត់នៅការប្រើម៉ាស៊ីនដែលមានទំនើបរួមជាមួយនឹងអ្នកកត់សម្គាល់មួយចំនួនទៅតាមរដ្ឋនីមួយៗដែលពាក់ព័ន្ធទៅនឹងគណៈបកនយោបាយទាំងសងខាង And so I have participated in those tests before, and they actually simulate what the voting, how the voting works with that particular state, and everybody gets to watch and see demonstrations to make sure that there's no way that the machines can be tricked into recording someone's vote differently than they actually voted. ខ្លួនខ្ញុំផ្ទាល់ដែលជា MAYE TV ខាងផ្នែក Civil នឹងបានចូលរួមនៅក្នុងការធ្វើតេស្តនៃការបោះឆ្នោតនោះខ្ញុំបានរួមសេចក្តីទៅថាគ្មានអ្នកណាម្នាក់ក៏អាចនឹងថាប្រព្រឹត្តនៅអំពើអ្វីដែលអាចធ្វើឲ្យមានចម្ងល់ទៅដល់ត្រង់ចំណុចថាវាឲ្យមានភាពអ្វីដែលថាគួរឲ្យយើងភ្ញាក់ផ្អើល So the idea that someone somewhere in one state or many states could
figure out a way to change votes that were cast or add votes that were not cast, or otherwise rig the system to make it come out a certain way is not true. ដូច្នេះអ្វីដែលក៏កើតមានឡើងដោយចោតប្រកាន់ទៅលើថាមានក្រុមណាឬក៏អ្នកណាអាចថែមសัญลักษณ์ឆ្នោតដកសัญลักษณ์ឆ្នោតលួចសัญลักษณ์ឆ្នោតគឺជាអ្វីដែលមិនពិតសោះឡើយ In addition, every state has a process for recounting the votes, and that if they run the votes through the machines and someone requests a recount and they fall within the categories that permit it, the state will perform a recount of all the votes that were cast. ជាពិសេសទៅទៀតរដ្ឋនីមួយៗអាចមានសិទ្ធិនិងតម្រូវឲ្យរាប់សัญลักษณ์ឆ្នោតសារជាថ្មីហើយដូច្នេះហើយគឺការរាប់សัญลักษณ์ឆ្នោតនេះគឺអាចចាត់ទុកថាជាការដកត្រឹមត្រូវជាទីបំផុត And this is very important. Even though there are millions of votes cast, when the voting is called into question, they will hand count the ballots. អញ្ចឹងហើយពេលណាយើងមានបញ្ហាអ្វីមួយដែលពាក់ព័ន្ធទៅនឹងការបោះឆ្នោតវគ្គបញ្ចប់ដែលគេដែលមានការកត់សម្គាល់គឺថាគេរាប់សัญลักษณ์ឆ្នោតនោះដោយផ្ទាល់ដៃតែម្ដង That means that people literally sit in a big room with the ballots and the election workers, and they take the ballots out of the envelopes, they look at them, they mark them however the person marked the ballot, and they're being watched all the time by supervisors and the public to make sure that no one is doing it wrong. នៅក្នុងការធ្វើយ៉ាងដូចនេះគេមានអ្នកទាំងសងខាងទាំងអ្នកដែលត្រួតពិនិត្យគឺថាយកសัญลักษณ์ឆ្នោតនីមួយៗដោយត្រួតពិនិត្យអានហើយអានទៀតគូសហើយគូសទៀតដើម្បីបញ្ជាក់ថាសัญลักษณ์ឆ្នោតនោះគឺជាសัญลักษณ์ឆ្នោតត្រឹមត្រូវដើម្បីជៀសវាងនៅអ្វីដែលភាពមិនគេហៅថាមិនពិតនោះឯង And sometimes the results change a little bit by a few hundred votes or maybe up to like 1,000 votes, but they never change the results. ករណីខ្លះរាប់សัญลักษณ์ឆ្នោតដោយប្រើរបៀបបុរាណប្រើដៃរបស់យើងនេះគឺយើងតែងតែដឹងហើយការផ្លាស់ប្ដូរគឺនៅមានក៏ប៉ុន្តែមានចំនួនតែ100ទៅ200ប៉ុណ្ណោះទេมันអាចបានទទួលដល់ចំនួនដែលអាចផ្លាស់ប្ដូរនៅការបោះឆ្នោតនោះបានទេ It does not matter whether the state is controlled by Republicans or Democrats. Everyone does it the exact same way with that same kind of observation by the public and the lawyers from both parties. ទោះបីជារដ្ឋនីមួយៗមានណែខាងណែគណៈបកនយោបាយយ៉ាងណាក៏ដោយគឺក្បួនច្បាប់ទាំងនេះគឺថាអាចត្រឹមត្រូវដោយការត្រួតពិនិត្យទៅដោយគេហៅថាអ្នក public គឺថាយើងទាំងអស់គ្នាក៏ដូចជាអ្នកមុខអ្នកការដែលត្រួតត្រានៅក្នុងការបោះឆ្នោតនោះផងដែរ And that's how it has always been in the history of the United States. គឺជាក្បួនតែមួយគត់ដែលសហរដ្ឋអាមេរិកតែងតែអនុវត្តតាំងពីណាពីណីមកបាន So people have great confidence that when they cast their vote, even if they're only one of 18 million people like in California, that their vote counts. ដូច្នេះប្រជាពលរដ្ឋទូទៅជាពិសេសគឺប្រជាពលរដ្ឋ18លាននាក់នៅក្នុងរដ្ឋ California មានទំនុកទុកចិត្តនៅលើគេហៅថា system ដែលគេបោះឆ្នោតឲ្យពីព្រោះប្រជាពលរដ្ឋសัญลักษณ์ឆ្នោតរបស់គេគឺថាសัญลักษณ์ឆ្នោតណាក៏ដោយត្រូវតែរាប់បញ្ចូល But as I said earlier, in most elections, less than 50% of the people vote. Sometimes as low as 20% of the eligible voters vote. ដូច្នេះដោយការដែលខ្ញុំបានរៀបរាប់មកអញ្ចឹងដែលគ្មានការសោកស្ដាយគឺថាជាទូទៅមានប្រជាពលរដ្ឋប្រហែលជា 50% ប៉ុណ្ណោះដែលបោះឆ្នោតហើយពំនុសោតមានពេលខ្លះក៏មានធ្លាក់ទៅដល់តែ 20% ទេប្រជាពលរដ្ឋដែលប្រើសិទ្ធិរបស់ខ្លួននៅក្នុងការបោះឆ្នោត In addition to the federal and state government constitutions and their systems, we also have elections for county officials, for city officials,
and for other things like water districts and board of supervisors. ថែមពីនេះទៅទៀតនៅតាមតំបន់ឬក៏ទៅតាមខេត្តនីមួយរដ្ឋនីមួយក៏ដូចជានៅតាមទីក្រុងរបស់យើងការបោះឆ្នោតគឺមានបំបែកទៅដល់រហូតទៅដល់តំបន់ក្រុងស្រុកហើយក៏ដូចជាខាងក្រសួងប្រព័ន្ធទឹកលក្ខនឹងលក្ខ Now, cities don't have constitutions. They have what's called charters. And so the city of Long Beach is a charter city, meaning that instead of a constitution, we have something like that called a charter, which controls all the things that we do. យ៉ាងណាមិញនៅតាមទីក្រុងมันមានរដ្ឋធម្មនុញ្ញ constitution នោះទេក៏ប៉ុន្តែគេមានច្បាប់មួយដែលហៅថា charter ក៏ជាធម្មនុញ្ញមួយដែរដែលគេតែងតែប្រើដើម្បីនឹងដំណោះស្រាយនៅបញ្ហាអ្វីៗ And so the charter in Long Beach establishes the rights of people who are citizens who live in Long Beach to vote for their elected officials. ធម្មនុញ្ញនៅក្នុងទីក្រុង Long Beach បានចែងច្បាស់លាស់ដើម្បីនឹងរៀបចំទម្រង់ទម្រាយឲ្យប្រជាពលរដ្ឋរបស់គេបោះឆ្នោតដើម្បីជ្រើសរើសអ្នកតំណាងរបស់គេនៅក្នុងទីក្រុង And so in Long Beach, in this last election, we got to see the very first Cambodian American woman elected in the 6th district of Long Beach. ដូច្នេះក៏កន្លងមកនេះយើងបានឃើញហើយជាក់ស្ដែងគឺយើងបានជ្រើសរើសនៅបណ្ឌិត Suli Saro ដើម្បីតំណាងនៅក្នុងតំបន់របស់គេគឺតំបន់ទី6នេះតែម្ដង And I know that Charles and Laura worked very hard to make sure that she had the votes she needed to get elected, as did many, many other people from the Cambodian community. ខ្ញុំក៏បានកត់សម្គាល់ឃើញថាលោក Charles រួមជាមួយនឹងអ្នកស្រី Laura ហើយនឹងសកម្មជនដទៃទៀតជាច្រើននៅក្នុងការធ្វើការយ៉ាងសកម្មជាទៀតបំផុតដើម្បីជំរុញឲ្យមានការជ្រើសរើសរកណែកូនខ្មែរម្នាក់ Dr. បណ្ឌិត Suli ដើម្បីជាតំណាងរបស់គេ And so you can see that you can make changes in your government through voting, and that's why it's such an important right, because it decides who is going to be in the government, running the government, and based on what they say and do, how their government is going to function. ហើយគឺជាកត្តាយ៉ាងសំខាន់ជាទីបំផុតនៅក្នុងការប្រើសិទ្ធិរបស់យើងដើម្បីនឹងជ្រើសរើសអ្នកណាម្នាក់ដែលជាតំណាងរបស់យើងនៅក្នុងជួររដ្ឋាភិបាល And so by electing Suli Saro, Dr. Saro has already shown how valuable it is to have a Cambodian American woman sitting in that position, because she is making sure that the rights of Cambodian citizens in the 6th district and the 4th district are going to be protected, and that they will get their share of resources. ដូច្នេះការជ្រើសរើសតែងតាំងនៅបណ្ឌិត Suli Saro គឺជាឯកសិទ្ធិមួយជាសិទ្ធិមួយរបស់ខ្មែរដែលយើងមានតំណាងខ្មែររបស់យើងដែលនឹងបង្ហាញឲ្យឃើញនៅភាពតំណាងអ្វីមួយដែលគាត់បានធ្វើដើម្បីនឹងស្វែងរកធនធានមកបម្រើដល់ប្រជាពលរដ្ឋរបស់យើងនៅក្នុងសង្កាត់របស់គាត់ So people often ask, why should I bother to vote? It's too much trouble. I don't know anything about the candidates. I don't know what they're going to do. They lie all the time. I don't believe in voting. Many excuses. ជាទូទៅយើងបានឆ្លងកាត់ហើយប្រជាពលរដ្ឋមួយចំនួនច្រើនដែលតែងតែយកគំនិតថាបើខ្ញុំបោះឆ្នោតយ៉ាងម៉េចបើខ្ញុំមិនស្គាល់គាត់ឬក៏បោះទៅមិនដឹងថាគាត់នឹងធ្វើកិច្ចការឲ្យយើងទេឬមួយក៏ថាអ្នកនយោបាយនឹងតែងតែជាអ្នកកុហកអីចឹងទៅអញ្ចឹងតើឲ្យខ្ញុំថាបោះឆ្នោតឲ្យគាត់នឹងយ៉ាងណា But for example, we're going to see a mobile clinic for the first time come to Cambodia Town to administer vaccines to seniors who wouldn't ordinarily be able to drive their cars
to the mass vaccination sites in downtown Long Beach and other places and receive vaccinations to protect them from the COVID-19 virus. ក៏ប៉ុន្តែបងប្អូនត្រូវចាំថាដោយសារតែយើងប្រើសិទ្ធិនេះហើយជ្រើសរើសណាបណ្ឌិតស៊ូលីសារ៉ូយើងបានឃើញលើកទី1ដែលយើងមានគេហៅថាការចាក់វ៉ាក់សាំងចល័តមកបម្រើផលប្រយោជន៍ជាពិសេសជូនដល់លោកយាយលោកតានៅក្នុងសង្កាត់ក៏ដូចជានៅក្នុងទីក្រុងដោយជៀសវាងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលមានវ័យចំណាស់បើកឡានទៅចាក់នៅទីកន្លែងឆ្ងាយៗដោយការខ្វះខាតនៅយន្តយានឬក៏បកប្រែផ្សេងៗ And I have no doubt that Dr. Saro and her Chief of Staff, Chork Nim, have worked very hard to make sure that Cambodians get the vaccines like everyone else in Long Beach. អត់មានការងឿងឆ្ងល់នៅអ្វីដែលកិច្ចការដែលអ្នកទាំងពីរបណ្ឌិតស៊ូលីសារ៉ូក៏ដូចជាអ្នកតំណាងរបស់គាត់លោកឈោកនឹមដែលខិតខំប្រឹងប្រែងធ្វើយ៉ាងអស់ពីសមត្ថភាពដើម្បីនឹងទាមទារធ្វើយ៉ាងណាឲ្យមានការចាក់វ៉ាក់សាំងសមធម៌ដល់ប្រជាពលរដ្ឋរបស់គេ And so, as to the first question, why vote? In something as serious as the life or death saving by vaccines, you can see how electing a Cambodian American representative who fights for the interests of Cambodian people is so important. ចឹងយើងសួរខ្លួនយើងទៅថាតើការបោះឆ្នោតវាមានសារៈសំខាន់យ៉ាងណាយើងគ្រាន់តែកលេចទៅឃើញបានដឹងហើយថានៅក្នុងការចាក់វ៉ាក់សាំងគឺជាការចាក់មួយដើម្បីការពារនៅរក្សាដល់ជីវិតរបស់លោកយាយលោកតានេះហើយអញ្ចឹងហើយការចាំបាច់នៃការបោះឆ្នោតនេះវាមានសារៈសំខាន់ដោយយើងបានជ្រើសរើសកូនខ្មែរម្នាក់តំណាងរបស់យើង And the other thing I want to say about local elections is that although sometimes they're decided by wide margins, make several thousand votes, sometimes they're decided by very few votes. For example, I've seen an election decided by as few as 6 votes. យ៉ាងទៀតនៅការបោះឆ្នោតនីមួយៗជាទូទៅអ្នកដែលឈ្នះគឺឈ្នះបានសិលឹកឆ្នោតដោយច្រើនជាទីបំផុតក៏យ៉ាងណាមិញខ្ញុំក៏បានជួបប្រទះឃើញនៅសិលឹកឆ្នោតនេះដែលមានតម្លៃបំផុតគឺអ្នកឈ្នះហ្នឹងគឺឈ្នះដោយសារតែប្រមាណសិលឹកនោះទេខ្ញុំសូមបន្ថែមផងដែរណែក្រុមប្រឹក្សានៅទីក្រុង Signal Hill ខៀចូនគាត់ចាញ់សញ្ញាឆ្នោតរបស់គាត់កាលពីអាណត្តិមុនតែមួយសញ្ញាទេបងប្អូនតែមួយសញ្ញាទេ So I'm just adding on that Mr. Coleman that Khmer John lost his last election only one vote. So whether you vote or not is important, and it may mean the difference between someone that you think is a great candidate and someone that you don't think is a very good candidate. លក្ខណៈរបស់បងប្អូនគឺមានសារៈសំខាន់ជាទីបំផុតនៅក្នុងការជ្រើសរើសយកអ្នកតំណាងដែលបងប្អូនមានទំនុកចិត្តហើយនិងអ្នកតំណាងដែលបងប្អូនគ្មានទំនុកចិត្តនោះផងដែរ And it's not just about winning, it's about what these people do for you when they get elected, and you have them for 4 years. នៅលើថាតើនៃការឈ្នះចាញ់នោះទេគឺស្ថិតនៅលើថាតើអ្នកណាដែលអាចជាអ្នកតំណាងរបស់យើងពីព្រោះពេលណាបោះឆ្នោតយើងត្រូវចងចាំថា4ឆ្នាំដែលយើងត្រូវរស់ជាមួយគេដោយសារតែគេជាអ្នកធ្វើបញ្ចេញមតិនិងយោបល់តំណាងយើងនោះហើយ So the next thing I want to talk about, and then I also want to invite any questions from the panel, is how do you decide who to vote for? ដូច្នេះក្នុងគណៈនេះខ្ញុំចង់ឆ្លៀតឱកាសនេះដើម្បីនឹងទទួលនៅសំណួរខ្លះអំពីលោកធនីឡាយក៏ដូចជានៅស្រីឡរសោមខ្លួនខ្ញុំផ្ទាល់ទៅនឹងសំណួរមួយថាតើយើងដឹងថាម៉េចថាអ្នកណាជាអ្នកដែលចាំបាច់ដែលយើងត្រូវបោះឆ្នោតឲ្យនោះ ខ្ញុំសុំសួរមុនព្រោះខ្ញុំខ្លួនខ្ញុំផ្ទាល់មាន citizen តាំងពីឆ្នាំ 2000
មុនដំបូងខ្ញុំអត់ចូលទេដល់ហើយបើខ្ញុំចូលឆ្នាំចូល CZ នៅមិន2000ទេប្រហែលជា1994ឬក៏95ក៏ប៉ុន្តែខ្ញុំអត់ដែលបោះឆ្នោតសោះអត់ដែលបោះឆ្នោតសោះមកពីខ្ញុំគិតថាមកពីខ្ញុំគិតថាឆ្នោតខ្ញុំមួយសន្លឹកហ្នឹងវាអត់មានបានប្រយោជន៍អីទេលហើយបានជាខ្ញុំអត់បោះឆ្នោតក៏ប៉ុន្តែដល់តែពេលឆ្នាំមុននេះកាលពីឆ្នាំ2020នេះខ្ញុំគិតថាខ្ញុំត្រូវតែបោះឆ្នោតព្រោះតែទោះតែសន្លឹកឆ្នោតខ្ញុំមួយក៏ដោយសារតែមានការបដូរផ្លាស់ជាច្រើននៅក្នុងរដ្ឋនៅក្នុងប្រទេសអាមេរិកយើងហ្នឹងខ្ញុំក៏តាំងចិត្តថាឥឡូវហ្នឹងខ្ញុំត្រូវតែបោះឆ្នោតទោះតែខ្ញុំមួយសន្លឹកក៏ដោយហើយខ្ញុំជឿជាក់ថាមិនមែនតែខ្ញុំម្នាក់ឯងទេមានប្រជាជនយើងជាច្រើនទៀតដែលគិតដូចខ្ញុំអញ្ចឹងដែរហើយឥឡូវនេះសំដួលខ្ញុំចង់គិតថាចេះថាព្រោះឯការបោះឆ្នោតហ្នឹងមិនមែនស្រួលទេការបោះឆ្នោតហ្នឹងយើងត្រូវពិនិត្យថាតើយើងត្រូវបោះឆ្នោតឲ្យអ្នកណាយើងត្រូវស្រាវជ្រាវរកពីប្រវត្តិរូបអ្នកនឹងថាតើអ្នកនឹងល្អឬអាក្រក់ឬក៏មិនដើម្បីឲ្យបោះឲ្យត្រូវព្រោះយើងបោះទៅយើងខ្លាចខុសហើយខ្ញុំចង់សួរគាត់ថាតើយើងត្រូវធ្វើរបៀបយ៉ាងម៉េចដើម្បីឲ្យបានឆាប់ដឹងព័ត៌មានអំពីបេក្ខជនបុគ្គលិកនីមួយបេក្ខជននីមួយដែលឈ្មោះបោះឆ្នោតដឹងព្រោះពេលបោះឆ្នោតម្ដងផ្សោះផ្សាយព័ត៌មានថាអ្នកនេះល្អម្ល៉េះហើយយើងអត់ដឹងថាតើអ្នកមួយណាល្អទេដល់អញ្ចឹងយើងចង់ដឹងថាតើមានកន្លែងណាដែលយើងទៅរកដើម្បីឲ្យដឹងថាអ្នកនឹងល្អឬមិនល្អពិតប្រាកដ Should I just cut it down and go straight to the question? Yeah. God, let's do that question. Well, anyway, I just want to share a little bit about him. He's been a citizen for quite some time, and as he's believed that he just like many other thought that his vote is not counting. That's what he thought. So last election made him realize that his vote would be very important. So the question would be, now that he know how he is going about, or other people going about, to get to know the candidate or get resource to at least have an idea about the candidate of whom he's about to voting for. I have something to add to that. And Please. so I feel the same way with Tony, where he's experiencing there are so many ads bombarding him from every politician. And the process of voting is so difficult and so tedious. What source or resources is easy for us citizens to go to believe and trust and study the information to vote? Yes, those are very good questions. First of all, you have to ignore all of the campaign literature because it's all lies. That's the first thing. Some បញ្ជាក់ទៅជំរាបទៅដល់បងប្អូនដែលកំពុងទស្សនាថាជាបឋមគឺដំបូងសុំកុំឲ្យផ្ដោតអារម្មណ៍ទៅលើនឹងបានប្រកាសដែលគេផ្ញើមកយើងបានប្រកាសស្អីក៏ដោយដែលគេផ្ញើមកយើងគឺกระดาษស្នាមទាំងអស់នោះគឺសិតតែរឿងមិនពិតទាំងអស់ I don't say that lightly or sarcastically. I say it because of what has happened to the way that elections are now run. ខ្ញុំនិយាយនេះគឺមិនមែនពឹងផ្អែកឬក៏មិនមានគ្រាន់តែថាផ្ដោតទៅលើនឹងដែលយ៉ាងទាបបំផុតនោះទេគឺនិយាយនេះគឺថាដោយអ្វីដែលមើលឃើញនៅត្រង់ចំណុចថាអ្វីដែលគេធ្វើយុទ្ធនាការសពថ្ងៃនេះនៅក្នុងផ្នែកនយោបាយ So elections have become big business. And that's true of the local elections, the state elections, the county elections, and most definitely the federal elections. បោះឆ្នោតសពថ្ងៃនេះវាคล้ายទៅជារបររកស៊ីទៅហើយសំបីតែនៅក្នុងខាងទីក្រុងក៏ដូចជាតំបន់ក៏ដូចជារដ្ឋហើយក៏ដូចជាទូទាំងប្រទេសដែរ I'm not saying that the person with the most money always wins, because that's not true either. But I am saying that it's... Go ahead. ខ្ញុំមិនមែនមានន័យថាមនុស្សអ្នកបេក្ខជនណាមានលុយច្រើននឹងតែងតែឈ្នះនោះទេក៏ប៉ុន្តែ But I am saying that it costs a lot of money to run for political office.
ក៏ប៉ុន្តែគឺសពថ្ងៃគឺថាយើងត្រូវចំណាយលុយច្រើនណាស់នៅក្នុងការប្រើធ្វើយុទ្ធនាការនៃការផ្សព្វផ្សាយពីរឿងអ្វីដែលពាក់ព័ន្ធទៅនឹងបេក្ខជនដែលកំពុងតែប្រជែងយកមុខតំណែងអ្វីមួយ So, for example, if you want to run for a little Long Beach City Council seat, you must start off with at least $50,000. ឧទាហរណ៍ដូចយើងអ្នកណាម្នាក់ដែលមានបំណងចង់ចូលឈ្មោះគ្រាន់តែក្រុមប្រឹក្សាខាងទីក្រុងទេលុយប្រាក់ប្រកាសដែលយើងត្រូវមានដែលចាប់ផ្ដើមនោះគឺយ៉ាងទាបបំផុតក៏$50,000 ដែរ And you should have more like $100,000. ហើយអ្នកឯងត្រូវរៀបត្រៀមលក្ខណៈឲ្យមានយ៉ាងហោចណាស់ក៏$10,000 ដែរ And in the Long Beach system, which is typical of other systems, you have two elections. You have a primary, which you must be the winner of, or the top two, and you have the general. So you have two times where you have to raise that kind of money. ហើយការដែលយើងគួរកត់សម្គាល់គឺដូចជានៅក្នុងទីក្រុង Long Beach យើងមានការបោះឆ្នោតវាដល់ទៅ2ដងលើកទី1គឺ primary ដោយសារតែមានអ្នកប្រកួតប្រជែងនឹងមនុស្សច្រើនអញ្ចឹងគឺថាយើងត្រូវប្រកួតយកតួនាទីថាអ្នកដែលមានតែថាចុងក្រោយ2នាក់បានទៅណាយើងប្រឈមមុខទៅដល់គេហៅថាបោះឆ្នោតដើម្បីយកជ័យជំនះផ្ដាច់ព្រាត់ What do you do with all that money? តើយើងធ្វើយ៉ាងណាជាមួយនឹងលុយកាក់ដែលយើងមាននោះ You hire a campaign consultant. យើងត្រូវតែជួលអ្នកដែលធ្វើយុទ្ធនាការនៅក្នុងការរកសញ្ញាឆ្នោតឲ្យយើង Every campaign does this. គ្រប់យុទ្ធនាការទាំងអស់គឺគេត្រូវការជួលគេហៅថាក្រុមហ៊ុនឬក៏ក្រុមអ្នកដែលមានជំនាញការខាងផ្នែកយុទ្ធនាការនោះតែម្ដង And there's only a few people that are very good at it. ហើយក៏គួរតែចាប់អារម្មណ៍ផងដែរថាមានតែមនុស្សតែ2-3នាក់ទេដែលមានជំនាញពិតប្រាកដនៅក្នុងការជួយក្នុងផ្នែកនោះឯង And like most things in life, the better you are, the more money you can command. ដោយជាអ្វីៗដែលកើតមានឡើងនៅក្នុងឆាកជីវិតរបស់យើងដរាបណាដែលយើងមានការល្បីល្បាញនៅក្នុងខ្លួនគឺថាលុយក៏ដោយស្អីក៏ដោយគឺយើងអាចបាទកំងធ្វើអីក៏បានដែរ So the campaign consultants that are hired are very expensive, many thousands of dollars, and they then create a campaign for you that they tell you will win the election. ដូច្នេះនៅពេលដែលយើងបានជួលនៅក្រុមអ្នកពិគ្រោះយោបល់ឲ្យយើងហ្នឹងគឺគេតែងតែផ្ដល់គំនិតឲ្យយើងថាតើយើងត្រូវធ្វើវិធីណាដើម្បីឲ្យយុទ្ធនាការនោះមានប្រសិទ្ធភាពហើយយើងអាចឈ្នះសន្លឹកឆ្នោតបាន And the primary expense of the campaign consultants is media. អញ្ចឹងគឺប្រាក់មួយចំនួនធំដែលចំណាយទៅលើនោះគឺទៅលើផ្នែកការផ្សព្វផ្សាយទៅតាមប្រព័ន្ធទូរទស្សន៍ហៅថា media នោះឯង And the biggest expense of media is mailings. ដើម្បីនឹងផ្សារភ្ជាប់ផងដែរណែការដែលពាក់ព័ន្ធទៅនឹង media គឺថាផ្សព្វផ្សាយទៅអ្វីមិនត្រឹមតែទូរទស្សន៍ទេដូចជាការប្រាស់នៅបាកវិក័យប័ណ្ណផ្សេងៗដើម្បីផ្ញើទៅដល់អ្នកបោះអ្នកដែលនឹងបំរុងនឹងណែបោះឆ្នោតឲ្យយើងហ្នឹងហើយជាពិសេសប្រាក់ទាំងនោះនឹងចំណាយធំបំផុតគឺតាមដែលណែសម្បត្តិដែលផ្ញើទៅផ្ទះនោះឯង Now in Long Beach, for example, where we have about 450,000 people living in Long Beach, each council district has about 50,000 people living in it. So each mailing that is done has to go out to a certain percentage of high voters, meaning they vote often, in each district where the person is running. នៅក្នុងទីក្រុង Long Beach យើងមានសង្កាត់ទាំងអស់9សង្កាត់នៅក្នុងសង្កាត់នីមួយៗមានប្រជាពលរដ្ឋរហូតទៅដល់ជិត 50,000 នាក់ដូច្នេះប្រាក់ទាំងនោះត្រូវចំណាយទៅលើការធ្វើវិក័យប័ណ្ណដើម្បីនឹងផ្ញើជូនទៅដល់ផ្ទះប្រជាពលរដ្ឋដែលជាអ្នកដែលគេកត់សម្គាល់ឃើញថាជាអ្នកបោះឆ្នោតច្រើននៅក្នុងការបោះឆ្នោតរបស់គេ So to answer Tony's question about the mailings, or I'm just starting with the mailings,
the mailings have to be effective at convincing people to vote for their candidate. And so in order to create that kind of effect, the other big expense of the campaigns is polling, where they figure out by calling a lot of people, a sample of people, how people feel on certain issues and what's important to them. ប្រាក់មួយចំនួនដែលបានចំណាយទៅនោះដូចដើម្បីនឹងឆ្លើយនៅសំណួរលោកធូនីគឺថាដើម្បីនឹងចំណាយទៅលើនឹងគេហៅថាផ្ញើសម្បត្តិវិក័យប័ណ្ណទៅតាមជូនទៅដល់អ្នកដែលបោះឆ្នោតឲ្យយើងដោយឡែកមួយទៀតនោះគឺថាប្រាក់ចំណាយទៅលើគេហៅថាអ្នកដែលធ្វើ polling គឺអ្នកដែលស្ថិតិសម្រង់នៃការបោះឆ្នោតហ្នឹងថាតើគេបោះរបៀបម៉េចអីរបៀបម៉េចហ្នឹងគឺចំណាយទៅលើផ្នែកខាងក្នុងច្រើនផងដែរ So some of you may have gotten phone calls from people who say they're with a neutral company that you won't recognize, and they ask you questions about what your attitudes are and the things that are important to you, like schools or crime or fire departments and police departments, those kinds of things. អញ្ចឹងហើយនៅខាងក្រុម polling ហ្នឹងខាងគេជំរឿនស្ថិតិហ្នឹងគឺគេបានតែងតែផ្ញើกระดาษទៅសួរយើងដូចជាថាតើអារម្មណ៍របស់យើងយ៉ាងម៉េចតើយើងមានកំណត់យ៉ាងម៉េចដែរអំពីខាងក្រសួងសិក្សាធិការសាលាក៏ដូចជាក្រសួងអធិភ័យអ្នកទាំងអស់នោះហើយដែលគេជាអ្នកដែលធ្វើគេហៅថា polling ហ្នឹង And so they find out what the voters in the 6th district think is important to them. For example, they realize that crime is a big issue. They realize that trash is an issue. They realize that economics is an issue. They realize that education is an issue. And those are big issues within the 6th district. For example, ដូច្នេះគេបានតាមរយៈឆ្លងកាត់តាមរយៈនៃការធ្វើសម្រង់ស្ថិតិនោះគេបានដឹងថានៅក្នុងសង្កាត់លេខ6បញ្ហាដែលប្រឈមមុខសំខាន់រួមមានដោយការសិក្សាធិការការអប់រំសម្រាមនៅក្នុងទីប្រជុំជនហើយក៏ដូចជាសុវត្ថិភាពនៅក្នុងហើយក៏ដូចជាសេដ្ឋកិច្ចផងដែរ So I haven't done any polling in the 6th district, but I guarantee you those are the issues. We all know what they are. ថ្មីត្បិតតែខ្ញុំមិនដែលបានធ្វើការសម្រង់មតិនៅក្នុងសង្កាត់លេខ6ក៏ប៉ុន្តែខ្ញុំបានដឹងច្បាស់នៅចំណុចសំខាន់ដែលខ្ញុំបាននិយាយអំបញ្ញមិញនោះ And so the campaign consultant then creates the advertising mailing materials that address those issues and have favorable answers from the candidate that they hope you will agree with. ដូច្នេះនៅក្រុមអ្នកផ្ដល់យោបល់ដែលគេហៅថា group of consultant នោះគេបានដកស្រង់មតិទាំងនោះហើយគេមានចម្លើយជាស្រេចនៅមុនពេលដែលគេផ្ញើវិក័យប័ណ្ណអីទៅឲ្យយើងដោយសារគេយល់ឃើញថាយើងនឹងព្រមព្រៀងនៅអ្វីដែលយើងចង់បាន So in all the years that I've done working with elections, I've never seen one candidate in favor of crime. ជាទូទៅតាមរយៈឆ្លងកាត់របស់ខ្ញុំដែលខ្ញុំធ្លាប់ឆ្លងកាត់នោះខ្ញុំមិនដែលបានទាន់ឃើញថាបេក្ខជនណាមួយឬក៏អ្នកការបោះឆ្នោតណាមួយដែលផ្ដោតទៅលើស្អីដែលគេហៅថាខាងផ្នែកខាង crime កិច្ចកម្មស្អីអស់ក្នុងទេបាទ And so both candidates in the election we just saw had mailers that said that they were tough on crime, and they had pictures with policemen, with fire departments showing that they are going to be good for the district on the issue of crime. ដូច្នេះគឺពាក្យដែលហៅថា crime គឺអក្រិតកម្មដែលគេផ្ដោតជួនកាលពេលខ្លះក៏គេប្រើទៅខាងក្រសួងតម្រួតយោធាក៏ដូចជាក្រសួងអគ្គិភ័យដែលបង្ហាញដែលគេថាអាចជួយដោះស្រាយនៅចំណុចទាំងនោះបានឲ្យគេ And in the same way, in all the elections I've worked on, I've never seen any politician that was not in favor of education. ទៅផងដែរតាមការឆ្លងកាត់របស់ខ្ញុំមិនដែលទាន់បានជួបប្រទះនៅបេក្ខជនណាមួយដែលមិនមានចំណូលចិត្តនៃការអប់រំខាងសិក្សាធិការនោះទេ Or in favor of trash.
ឬក៏ផ្ដោតអារម្មណ៍របស់គេទៅលើការសម្រាមនៅក្នុងទីប្រជុំ So the campaign create mailers that go to all the people that vote, and they concentrate on the highest percentage of voting people. That is, people that vote in every election. That's the gold standard for who gets the mail. So the more often people vote, the more mail they're going to get. ដូច្នេះចំនួនប្រាក់ទាំងអស់នោះគឺដែលអ្នកក្រុមផ្ដល់យោបល់ដែលគេហៅថា campaign consultant ផ្ដោតទៅលើនោះគឺផ្ដោតទៅលើការប្រើនៅវិក័យប័ណ្ណអ្វីដែលជាព័ត៌មានដើម្បីផ្ដោតទៅលើក្រុមអ្នកបោះឆ្នោតដែលអ្នកដែលតែងបោះឆ្នោតនោះគឺគេមិនដែលផ្ដោតទៅលើក្រុមអ្នកដែលមិនបោះឆ្នោតនោះទេគេតែងតែគេថាតម្រង់គឺថាផ្ញើចេញជូនទៅដល់ក្រុមអ្នកបោះឆ្នោតដែលគេបានគិតឃើញថាអ្នកទាំងអស់នោះតែងតែបោះឆ្នោតនឹងដើម្បីឲ្យទាំងអស់អ្នកទាំងអស់នោះគេថាមានការបោះឆ្នោត And so the things that are said in these campaign pieces that you get are just the campaign consultant trying to make his or her candidate look like the toughest person on the crime, the best person to bring you good quality education and good jobs and to solve the trash problems in the district. ដូច្នេះអ្វីដែលបងប្អូនបានឃើញនៅក្នុងវិក័យប័ណ្ណដែលបានប្រកាសអីដែលបងប្អូនបានទទួលនឹងគ្មានអ្វីក្រៅតែពីអ្នកផ្ដល់គំនិតនិងយោបល់ដល់អ្នកទាំងអស់គ្នានឹងដើម្បីធ្វើយ៉ាងម៉េចឲ្យបេក្ខជនរបស់គេនឹងទទួលសញ្ញាឆ្នោតដើម្បីនឹងឈ្នះនៅការប្រជែងយកមុខតំណែងអ្វីមួយរបស់គេតែប៉ុណ្ណោះ So none of this has anything to do with the candidates and what they really are about or what you can expect from them. It's purely about winning the election. នៅអ្វីៗដែលបងប្អូនបានអាននៅតាមនៅវិក័យប័ណ្ណឬក៏បានប្រកាសនេះគឺគ្មានអ្វីតំណាក់តំណងទាល់តែសោះទៅនឹងបេក្ខជនគឺជាគ្រាន់តែការកដាស់ស្នាមដែលធ្វើយ៉ាងណាដើម្បីតាក់ទាញនៅទំនុកចិត្តរបស់បងប្អូនធ្វើម៉េចឲ្យនៅបេក្ខជនរបស់គេបានឈ្នះសញ្ញាឆ្នោតតែប៉ុណ្ណោះទេ And there may be some information about the candidate put in there about things that they've done in favor of education, things they've done against crime, or things that they say they're going to do. But both candidates have that. យ៉ាងណាមិញក៏នៅក្នុងនោះដែរក៏ប៉ុន្តែបេក្ខជននីមួយៗតែងតែមានអ្វីដែលគេហៅថាចំណូលចិត្តទៅលើអ្វីមួយដែលគេមានចិត្តថាបើគេនឹងជាប់គេនឹងអាចដោះស្រាយដូចជាផ្នែកខាងអប់រំដូចជាផ្នែកខាងសម្រាមឬក៏អ្វីៗផ្សេងៗក៏ប៉ុន្តែ candidate ដែលថាបេក្ខជននោះទាំងសងខាងគឺសិតតែមានចឹងដូចគ្នាទេ Okay, so you can see how the campaign literature does not provide you any real information that you can count on. ដូច្នេះយើងបានដឹងហើយថ្ងៃនេះថាกระดาษស្នាមដែលគេផ្ញើមកឲ្យយើងវាអត់មានអីសារៈសំខាន់ដែលពាក់ព័ន្ធទៅនឹងបេក្ខជននោះទេ It mostly will just give you a headache. តាមពិតទៅគឺថាផ្ញើកាន់តែច្រើនហ្នឹងគឺថាទទួលអញ្ចឹងហើយបានថាយើងម្នាក់ដែលបានទទួលនឹងគ្មានបានទទួលអីក្រៅតែពីការឈឺក្បាលនោះទេ And of course, the incumbent, the person that's been in the office, has an advantage because they've had a chance to do all these things, and they have, unless they're completely worthless, they've done something about crime, done something in favor of education, they've done something about trash. ដូច្នេះអ្នកដែលកាន់មុខតំណែងតែងតែមានប្រៀបជាងអ្នកដែលកំពុងប្រជែងយកមុខតំណែងពីព្រោះគេបានធ្វើកិច្ចការអ្វីបម្រើនៅផលប្រយោជន៍រួមនៅផលប្រយោជន៍របស់ប្រជាពលរដ្ឋដូចជាករណីដែលបានរៀបរាប់មកពីលើមកយ៉ាងចឹងបាទ All right, so the question is, well, how do you know what the candidates stand for, what they're going to do? សំណួរសួរថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាបេក្ខជននីមួយៗដល់តែឈ្នះទៅគេធ្វើអីឲ្យយើងនោះ So the best way is to meet with the candidate. អញ្ចឹងចម្លើយគឺថាងាយស្រួលជាទីបំផុតយើងរកឱកាសដើម្បីនឹងជួបនៅបេក្ខជនទាំងនោះផ្ទាល់តែម្ដង And every candidate has sessions set up for voters and possible supporters to meet them because that's how they get money.
ដូច្នេះអ្នកដែលបេក្ខជនដែលកំពុងតែបញ្ចេញយកមុខតំណែងតែងតែគេមានគេហៅថា session គេមានវគ្គគេមានវេទិការបស់គេដើម្បីនឹងជួបយើងនៅពេលណាគេជួបយើងគឺយើងអាចសួរនាំផ្ទាល់ពីព្រោះបេក្ខជននីមួយៗត្រូវការប្រាក់នៅក្នុងការចាត់ចែងនៃដំណើរការបញ្ចេញយកមុខតំណែងរបស់គេ And you can ask your questions directly of the candidate that are things that are important to you. Like you can ask them, well, what exactly are you going to do about education for my kids? What are you going to do about the language problems my child encounters at the schools when they don't have anybody to speak Khmer to them? ដូច្នេះនេះគឺជាពេលវេលាឬក៏ឱកាសមួយដ៏ល្អដែលយើងបានជួបនៅបេក្ខជនផ្ទាល់ដោយសួរសំណួរដូចជាថានៅពេលអ្នកឯងបោះឆ្នោតខ្ញុំបោះឆ្នោតអ្នកឯងឈ្នះទៅតើអ្នកឯងបានធ្វើអ្វីខ្លះដើម្បីដល់កូនចៅរបស់ខ្ញុំឬក៏ដោយភាសាខ្មែរដែលឥឡូវកំពុងតែខ្វះខាតនៅក្នុងសាលានៅក្នុងកត្តាអ្វីមួយដែលយើងអាចជួបមុខផ្ទាល់ដើម្បីនឹងសួរគេនៅសំណួរទាំងអស់នោះបានបាទ What else can you do? Well, there's a little bit of research on the person that's running. ហើយកិច្ចការអ្វីទៀតដែលអ្នកអាចធ្វើបានឲ្យយើងដល់នៅពេលណាដែលអ្នកឯងជាប់មុខតំណែងនោះអញ្ចឹងគឺនៅក្នុងបេក្ខជននីមួយៗគឺតែងតែគេមានថាការធ្វើគេហៅថាលំនាំនៃការស្រាវជ្រាវហ្នឹងគេឲ្យយើងដឹងខ្លះៗអំពីចំហរបស់បេក្ខជននីមួយៗ And unless the candidate's been living in a cave for the last 10 years, when you go on the internet and search their name under Google, you're going to find out things that they have done and said in the past. លុះណាតែបេក្ខជននឹងរស់នៅក្នុងរូងភ្នំបើអញ្ចឹងទេសម័យឥឡូវហ្នឹងគេអាចរកគ្រាន់តែ Google ទៅតាមប្រព័ន្ធអ៊ីនធឺណិតគេអាចដឹងថាតើបេក្ខជននឹងចំហមានចំហអីខ្លះដើម្បីនឹងបម្រើនៅផលប្រយោជន៍របស់ប្រជាពលរដ្ឋ And why is that important? Because the best indicator of what someone's going to do in the future is what they did in the past. ហេតុអីបាននឹងមានចំណុចទាំងអស់នោះមានសារៈសំខាន់ពីព្រោះមិនត្រឹមតែអ្វីដែលគេបានធ្វើកន្លងមកហើយទេគឺអ្វីដែលគេនឹងអាចធ្វើយើងទៅថ្ងៃអនាគត All right, so I know we're getting short on time, and those are two ways that I believe that I look at candidates. And it's very easy to go to these candidate forums. Hardly anybody goes. It's amazing. And you can ask your question. អញ្ចឹងហើយបានតាមអ្វីដែលខ្ញុំដឹងនេះគឺថាពីចំណុចនេះគឺចំណុចសំខាន់ណាស់តែរឿងចំណុចដែលខ្វះខាតនេះគឺគួរឲ្យមានការងឿងឆ្ងល់ដែរថាមូលហេតុអីបានជាប្រជាពលរដ្ឋមិនព្រមទៅចូលរួមនៅក្នុងគេហៅថាដូចជា town hall ដោយការទៅជួបជុំដើម្បីនឹងសួរនាំអំពីបេក្ខជននឹងដើម្បីឲ្យបានទទួលនៅព័ត៌មានច្បាស់លាស់មុននឹងយើងបោះឆ្នោតអ្វីមួយឲ្យគេបានចានេះខ្ញុំសូមថែមថយបន្តិចអ្វីដែលគាត់និយាយទី2ហ្នឹងគឺសម្រាប់សំខាន់ណាស់គាត់ថាបើសិនយើងស្រាវជ្រាវអ្នកដែលកំពុងតែរត់យកតំណែងហ្នឹងឧទាហរណ៍ពេលយើងស្រាវជ្រាវទៅអ្វីដែលគេបានធ្លាប់ធ្វើពីមុនមកនៅអតីតកាលនឹងបង្ហាញយើងថាអ្វីគេនឹងធ្វើឬក៏មិនធ្វើសម្រាប់ពួកយើងនៅអនាគត ឡោះហើយនៅសហរដ្ឋអាមេរិកដោយសារយើងមានអ៊ីនធឺណិតហើយ Google គឺស្រួលនឹងស្រាវជ្រាវទេហើយក៏ស្រួលដឹងដែរថាអ្នកណាពេលដែលយើងបោះឆ្នោតឲ្យហើយនឹងធ្វើអ្វីដែលយើងចង់បាន So let me ask you a question here based upon on the cultural and the tradition of voting process within the Cambodian community as we're talking about. Now, for the past 40 years, I agree that the vast majority, particularly our young generation, do not involve in politics or using their right to vote. And this is based on a factual fact. I mean, factual matter relating to the past election and relating to the current election. Now, so who are the voters? The voters in the Cambodian community are the elders, as far as I know. But the elders have their own tendency of voting for one particular party only, based upon on their background from Cambodia after the genocide. That's number one. Number two, I would assume that any minority community would still practice
using leadership as the platform. In other words, they don't know Mayor Robert Garcia, but they know Laura, they know myself. So now we become a seller for the candidates. Now, is this a really kind of, I don't want to use the word good practice, but we still practice that. Now, if it is a way that we could change all that, how do we go about to do all of this here? Or is this still, share with me if there is any other community that still practice in doing so. Well, I think there are many communities that do exactly that. But I will say that the reason we have secret ballots in the United States is so that people can vote however they want without regard to how anybody else votes. That's the first thing. Second, it's not a bad thing that we trust people to give us straight information that we believe in. So you and Laura, Charles, are trusted community leaders. And so it makes sense that people would want to know what you think about the candidates. That's part of the process. But that doesn't mean that they don't have responsibility for finding out for themselves what the candidates are about. Now, in council elections, we don't have political parties. There is no such thing. And so that doesn't apply, but it does apply in the federal elections and the state elections. So it's also important to know what the party stands for. You have to look, and again, the biggest question for how someone is going to be in the future is what they've done in the past. So if you look at what the Republican Party has done in the past, and you look at what the Democratic Party has done in the past, and you look at what your values are, that should guide you in deciding which party you believe in. That's very important for the elections in state and federal levels, because usually the top of the, what they call the top of the ticket, which is the president or the governor, whoever gets elected, usually that the party houses, the Senate and the House of Representatives, follow that person and are part of the same party. So right now you have a Democratic president, a Democratic House, and a tied Senate, subject to the tiebreaker by the vice president, which means that the Democrats have 51 votes and the Republicans have 50. And can we have a translate, please? Sorry. Okay. I may have to jump in and trying to cover that as much as I can here. Okay. And Laura, please jump in and feel free. Okay. សំណួររបស់ខ្ញុំបានផ្ដោតទៅលើMAYE Civil Mark Coleman ត្រង់ចំណុចមួយថាយើងបានដឹងហើយចំនួនប្រជាពលរដ្ឋរបស់យើងនៅក្នុងបើនិយាយជួឲ្យចំទៅគឺថាប្រជាពលរដ្ឋខ្មែរយើងបាទផ្ដោតទៅលើប្រជាពលរដ្ឋខ្មែរអាមេរិកាំងជាទូទៅខាងបងប្អូនបាទចំនួនក្រោយភាគច្រើនគឺមិនដែលបានយកចិត្តទុកដាក់អំពីការបោះឆ្នោតឬក៏ប្រើឯកសិទ្ធិរបស់ខ្លួននៅក្នុងការបោះឆ្នោតនោះទេខ្ញុំក៏បានជម្រាបទៅដល់លោក Mark Coleman ផងដែរថានៅតាមការកត់សម្គាល់របស់ខ្ញុំអ្នកដែលបោះឆ្នោតច្រើននៅក្នុងសហគមន៍ខ្មែរគឺអ្នកដែលមានវ័យចំណាស់ក៏ប៉ុន្តែអ្នកមានវ័យចំណាស់នោះគឺគាត់បោះឆ្នោតទៅតាមតែអ្វីដែលគាត់បានដឹងនៅក្នុងពេលដែលគាត់ចាក់ចេញពីកម្ពុជាក្រោយពីការឆ្លងកាត់បនបល័យពូជសាសន៍អញ្ចឹងគឺគាត់បោះទៅលើតែផាទីតែមួយដោយគាត់មិនបានដឹងឲ្យបានច្បាស់លាស់ថាតើខាងនយោបាយខាងគណៈបកនោះមានអត្តប្រយោជន៍ឬក៏មានអីគឺគាត់អត់ដឹងទេគឺគាត់ដឹងថាតាមមុខប៉ុណ្ណឹងឯងអញ្ចឹងក៏ខ្ញុំក៏សួរទៅគាត់ថាតើយើងមានដំណោះស្រាយអ្វីដែលអាចជួយទៅដល់សហគមន៍យើងបានដោយផ្ដោតទៅលើកត្តា2កត្តាទី1ចំណុចដែលខ្ញុំបានរៀបរាប់មកអញ្ចឹងចំណុចទី2ទៀតនោះដោយយើងពឹងផ្អែកទៅលើផ្នែកគណៈដឹកនាំឧទាហរណ៍បងប្អូនអត់ដែលបានស្គាល់លោកអភិបាលក្រុងទេក៏ប៉ុន្តែលោកបានស្គាល់អ្នកស្រីឡូរ៉ាក៏ដូចបានស្គាល់ខ្ញុំអញ្ចឹងជាទូទៅគឺយើងអត់ដែលស្គាល់អ្នកណាទេទៅថាយើងបោះឆ្នោតទៅតាមផ្នែកគណៈដឹកនាំ
អញ្ចឹងសំណួរក៏សួរទៅគាត់ថាចុះតើយើងអាចដោយសារតែយើងអនុវត្តរបៀបការបោះឆ្នោតអញ្ចឹងតើវាមានខុសគ្នាឬក៏វាត្រឹមត្រូវឬក៏អីទេឬក៏យើងគួរផ្លាស់ប្ដូរអីទេហើយបើផ្លាស់ប្ដូរតើយើងមានត្រង់ចំណុចណាដែលយើងអាចធ្វើបានចម្លើយរបស់គាត់បានឆ្លើយមកវិញថាតាមពិតទៅការបោះឆ្នោតគឺយើងគួរតែដឹងនៅពីគោលចំហរបស់អ្នកនយោបាយនីមួយៗយ៉ាងណាមិញនៅក្នុងក្រុមប្រជាពលរដ្ឋដទៃទៀតគេក៏នៅតែមានប្រើអ្វីដែលហៅថាការអនុវត្តទៅតាមរយៈអ្នកដឹកនាំมันមានខុសអីទេអត់មានខុសអីទេពីព្រោះដោយសារតែទំនុកចិត្តនៅលើអ្នកដឹកនាំនឹងហើយបានគេបោះឆ្នោតទៅតាមអ្នកដឹកនាំនឹងដោយយល់ឃើញថាអ្នកដឹកនាំធ្លាប់មានបទពិសោធន៍ឆ្លងកាត់នៅការធ្វើកិច្ចការជាមួយនឹងបេក្ខជនទាំងនោះក៏ប៉ុន្តែចំណុចសំខាន់គឺយើងដែលជាអ្នកបោះឆ្នោតផ្ទាល់ហ្នឹងក៏គួរតែមានគំនិតដើម្បីនឹងស្វែងយល់អំពីអ្នកបេក្ខជននីមួយមុនពេលយើងបោះឆ្នោតបាទសូមអរគុណ I think I covered pretty much. That was very Okay. good. Didn't give some time for the third? Yeah. Let me add a little bit of something. So that was a good question, Charles. នេះជាសំណួរល្អណាស់យើងសង្កេតទៅមើលសង្គមខ្មែរយើងថាហេតុអីទៅជំនាន់ក្រោយដូចជាជំនាន់នាងខ្ញុំហ្នឹងគឺមិនសូវបោះឆ្នោតឬក៏លូកដៃទៅចូលខាងនយោបាយនយោបាយវាមានពីរនយោបាយខាងច្បាប់ហើយនយោបាយខាងជ្រើសរើសអ្នកដែលកាន់តំណែងចម្លើយសំណួរហ្នឹងគឺសារៈសំខាន់ពីព្រោះថាជំនាន់នាងខ្ញុំមើលទៅដល់ពុកម៉ែហើយតាហើយនឹងយាយម្ល៉េះហើយបើយាយតាអត់បោះឆ្នោតម៉ែឪអត់បោះឆ្នោតកូនក៏មិនបោះឆ្នោតដែរនេះគឺជាសម្រាប់សំខាន់ណាប៉ុន្តែឥឡូវហ្នឹងដោយសារឥឡូវហ្នឹងយើងមានការរៀនសូត្រច្រើនឃើញអ៊ំចាស់គឺចេញមកបោះឆ្នោតច្រើនណាស់ម្ល៉េះហើយជំនាន់នាងខ្ញុំក៏ចាប់ផ្ដើមចេញមកដែរដែលយើងបានបោះឆ្នោតឲ្យ Dr. Suly Sorrow អ្វីសំណួរដែលលោកគ្រូគាត់សួរហ្នឹងគឺសម្រាប់សំខាន់ចូលទៅដល់បញ្ហានៅសង្គមខ្មែរយើងថាហេតុអីដែលយើងមានសម្លេងបោះឆ្នោតដែលថ្លៃមហាថ្លៃប៉ុន្តែយើងមិនចេះប្រើហើយយើងបោះឆ្នោតហ្នឹងយើងបោះឆ្នោតទៅតាមមិត្តភ័ក្តិទៀតហើយជួនកាលយើងមិនបានដឹងទេថាមិត្តភ័ក្តិយើងហ្នឹងតើគេចេះរឿងនយោបាយឬក៏អត់តើគេចេះមើលច្បាប់ទេតើគេចេះស្រាវជ្រាវទេម្ល៉េះហើយយើងគ្រាន់តែស្គាល់គ្នាយើងធ្វើតាមគ្នាទៅម្ល៉េះហើយនេះគឺជាការពិបាកណាស់MAYE TV មកខមគាត់បាននិយាយមិនថាឡើយសង្គមខ្មែរយើងឬក៏សង្គមអាកាំងសពេលដែលគេបោះឆ្នោតម្ដងគេអាចជ្រើសរើសអ្នកដែលគេទុកចិត្តប៉ុន្តែអ្នកដែលគេទុកចិត្តហ្នឹងដូចជាប្រជាជនឬក៏សហគមន៍គេក៏បានដឹងដែរថាមនុស្សហ្នឹងមានការរៀនសូត្រចេះដឹងចេះអានភាសាអង់គ្លេសចេះយល់ពីរឿងនយោបាយយល់ពីរឿងច្បាប់បានគេធ្វើទៅតាមលុះត្រាណាក៏ដោយពេលយើងបោះឆ្នោតទៅតាមពួកគេឬក៏ពួកសហគមន៍ណាមួយគឺជាទួនាទីរបស់យើងគឺយើងត្រូវស្រាវជ្រាវខ្លួនយើងផងម្ល៉េះហើយសម្លេងរបស់អ៊ំទាំងអស់គ្នាថ្លៃណាស់ណាថ្លៃជាងមាសជាងពេជ្រជាងផ្ទះរបស់អ៊ំទៀតពីព្រោះសម្លេងរបស់អ៊ំអាចមានតម្លៃទៅដល់រាប់ពាន់លានដុល្លារឬប៉ះទៅដល់ Medicare Medicaid សម្រាប់ប្រជាជនខ្មែរទាំងអស់នៅទីក្រុងឡោបិចទៀតជុះហេតុអីយើងអត់ការពារវាហើយយើងចេះយករបស់ចោលម្ល៉េះហើយវាសម្រាប់សំខាន់ណាស់នៅក្នុងការរៀនសូត្រថ្នាក់នេះចាសូមអរគុណAnthony, let me throw one more important piece there so that Mr. Coleman at least kind of share that information with our audience. It's very important. My last piece of the question that I want to ask you today is that because of most elders that I have gone through so many campaigns, when I pick up the phone and ask them to vote, the first thing they ask me was, is this a local or presidential? In other words, they only vote for presidential. So in your thought, can you share that part? What's the difference between just voting for presidency and why should they think about voting for their local politician? Well, we have a saying, all politics is local. And what that means is that the real importance of politics is how it affects your everyday life, where you live it, not in Washington, D.C., but wherever you live. And so
you have to look at the factors that affect your life. ខ្ញុំបានស្នើសុំឲ្យបងធនីដើម្បីអនុញ្ញាតឲ្យខ្ញុំនឹងបានសួរលោក Mark Coleman ត្រង់សំណួរមួយថាមូលហេតុអីបានជាលោកយាយលោកតាមួយចំនួនគាត់មានអារម្មណ៍ថាគាត់បោះឆ្នោតឲ្យតែ president តែមួយមុខទេមានន័យថាឲ្យតែប្រធានាធិបតីប៉ុន្តែមិនដែលបានបោះឆ្នោតឲ្យអ្នកដែលនៅគេហៅថាអ្នកនយោបាយនៅក្នុងតាមតំបន់ឬក៏ទីក្រុងបាទចម្លើយគាត់ថាពាក្យដែលគេតែនិយាយគេថានយោបាយស្អីទាំងអស់គឺចេញពីគេថានយោបាយខាងនៅក្នុងតំបន់អញ្ចឹងមានន័យថាយើងទាំងអស់គ្នាបោះឆ្នោតគឺថាដាច់ខាតត្រូវផ្ដោតទៅលើនឹងអ្វីដែលនៅជុំវិញខ្លួនរបស់យើងនៅក្នុងសហគមន៍របស់យើងពីព្រោះអ្នកទាំងអស់នោះហើយដែលជាអ្នកនាំយកធនធានប្រកាសឬក៏អ្វីផ្សេងទៀតដើម្បីយកមកបម្រើផលប្រយោជន៍មកដល់បងប្អូនដែលរស់នៅក្នុងតំបន់នៅក្នុងភូមិនៅក្នុងទីក្រុងនេះហើយមិនមែនប្រធានាធិបតីនៅ Washington DC នោះទេបាទនោះជានឹងជាការច្បាស់ខ្ញុំក៏ចង់សួរគាត់ដើម្បីឲ្យគាត់ជួយបំភ្លឺដល់បងប្អូនបាទសូមអរគុណខ្ញុំមានចំនួន2ទៀតមុននឹងចុងចប់ក៏ប៉ុន្តែខ្ញុំចង់ឲ្យគាត់ឆ្លើយព្រួយកម្មវិធីយើងឈានចូលដល់ទីបញ្ចប់ហើយយើងមានអស់ពេលសំណួរទី1ខ្ញុំចង់សួរគាត់ថាប្រសិនបើជាខ្ញុំចុះឈ្មោះឲ្យគណៈបកមួយតើខ្ញុំអាចបោះឆ្នោតឲ្យគណៈបកមួយទៀតបានដែរឬទេ First question, although we are time is coming to the end, I just want to ask you, if I register to vote for one party, am I allowed to vote for a different party? Yes. Again, your ballot is secret. សំណួរមួយទៀតបើសិនជាខ្ញុំចុះឈ្មោះនៅក្នុងគណៈបកមួយតើខ្ញុំអាចបដូរទៅចុះឈ្មោះនៅគណៈបកមួយទៀតបានដែរឬទេ Another question, if I register for one party, can I switch the party to vote for another in another party? Am I correct on that? Register another party. Register in a different party. Yes, register from one to another. Yes. Oh. I want to make one more point. I can't think of a more personal and life-affecting thing than getting a coronavirus vaccine shot. President Biden has nothing to do with that. That is the work of local government. And if you don't vote to make sure that your community is represented, it could literally be a matter of life and death. Okay, Laura. ចាអ្វីដែលគាត់បាននេះគឺសម្រាប់សំខាន់ណាស់គាត់ចង់និយាយថាគាត់មិនអាចគិតទេថានៅឱកាសណាដែលមានសម្រាប់សំខាន់បំផុតដែលយើងត្រូវបោះឆ្នោតគេហៅថានៅតំបន់យើងគឺជាតំបន់Long Beach ឧទាហរណ៍ការទទួលវ៉ាក់ស៊ីនសម្រាប់ coronavirus President Joe Biden គាត់គ្មានធ្វើការងារអីដែលតាក់ទងនឹងយើងទទួលវ៉ាក់ស៊ីនទេលុះត្រាណាទិញថ្នាំវ៉ាក់ស៊ីនអ្នកការរៀបចំដើម្បីឲ្យយើងមានថ្នាំវ៉ាក់ស៊ីនដើម្បីចាក់នឹងដើម្បីការពារពី coronavirus គឺពឹងទៅលើអ្នកគេហៅថានៅទីក្រុងកាន់កាប់ទីក្រុងរបស់យើងដូចជាចៅសង្កាត់ឬក៏មេក្រុងបាទអរគុណច្រើនថ្ងៃនេះកម្មវិធីយើងឈានចូលទៅដល់ទីបញ្ចប់ហើយបាទខ្ញុំចង់ឲ្យបងឆាលសុងឬក៏លោរសៅហើយនឹងបង Mark Coleman មានយោបល់ចុងក្រោយបន្តិចសូមស្ដាប់បងឆាល anybody Yeah, but okay go let me going first I would like to go first on this now that ចំពោះណែពុកម៉ែមីបងប្អូនដែលបានទទួលការអប់រំនៅក្នុងថ្ងៃនេះខ្ញុំជឿជាក់ថាអ្វីដែលបងប្អូនដែលបានស្ដាប់នៅក្នុងថ្ងៃនេះមានសារៈសំខាន់ជាទីបំផុតសម្រាប់យើងដើម្បីធ្វើយ៉ាងណាដើម្បីពង្រឹងនិងពង្រីកអភិវឌ្ឍ
សហគមន៍របស់យើងដើម្បីស្វែងរកនៅស្អីដែលហៅថាកិច្ចការរីកចម្រើនដល់សហគមន៍យ៉ាងណាមិញដោយសារតែយើងបានឈានមកដល់វគ្គបញ្ចប់ខ្ញុំសូមឆ្លៀតឱកាសនេះដើម្បីជម្រាបទៅដល់ពុកម៉ែបងប្អូនដែលបានចុះឈ្មោះទៅចាក់ឆ្នាំនៅថ្ងៃទី22ខាងមុខនេះបាទបងប្អូនសូមមេត្តារៀបត្រៀមលក្ខណៈឲ្យបាននៅតាមកំណត់ដែលដូចខ្ញុំបានជម្រាបអញ្ចឹងគឺថារយោគនៃกระดาษស្នាមអីទៅជាមួយទាំងអស់ហើយបងប្អូនមេត្តាធ្វើយ៉ាងណារក្សាជួយពាក់ម៉ាស់ជួយពាក់អីបើអាចពាក់ម៉ាស់2បានសូមមេត្តាពាក់ម៉ាស់2ទៅហើយមេត្តាអនុវត្តទៅតាមការឆ្ងាយពីគ្នាបាទឆ្ងាយពីគ្នាហើយធ្វើម៉េចដើម្បីឲ្យយើងមានការការពារយ៉ាងណាមិញក៏សូមជម្រាបទៅផងដែរកុំឲ្យមានគំនិតឬក៏ងឿងឆ្ងល់អំពីបញ្ហាថ្នាំបាទបញ្ហាថ្នាំពីព្រោះថ្នាំជាទូទៅគឺថាបងប្អូនទៅថ្ងៃមុខត្រូវតែចាក់ថ្នាំមិនថាក្មេងមិនថាចាស់ការចាក់ថ្នាំអាចជួយការពារដល់ជីវិតឪពុកម៉ែមីងបងប្អូនហើយក៏អាចការពារជីវិតទៅដល់អ្នកដទៃដូច្នេះសេចក្តីសង្ឃឹមរបស់យើងខ្ញុំដែលខិតខំប្រឹងយ៉ាងណាដើម្បីធ្វើឲ្យបងប្អូនពុកម៉ែមីងបងប្អូនបានចាក់ថ្នាំនៅថ្ងៃទី22នោះខ្ញុំសូមសំណូមពរធ្វើយ៉ាងណាដើម្បីឲ្យពុកម៉ែមីងបងប្អូនទៅតាមកំណត់នៃការណាត់ជួបនៅថ្ងៃនោះបាទហើយក៏សូមជូនពរដល់ពុកម៉ែមីងបងប្អូនឲ្យបានជួបតែនឹងសេចក្តីសុខជាផុតទុក្ខភ័យគ្រប់ប្រការបាទសូមអរគុណ Thank you, Lapu Charles. Mark, do you have anything last words to say? Just that I'm always convinced to vote, sometimes, even though they aren't very good candidates, by the thought that I would wake up the next morning not having voted and see that the wrong person got elected by one vote. That always scares me. ខ្ញុំតែងតែគេថាបញ្ចុះបញ្ចូលឬក៏គិតឃើញថានៅការបោះឆ្នោតរបស់ខ្ញុំក៏ប៉ុន្តែនៅពេលដែលខ្ញុំដឹងថាអ្នកណាដែលចាញ់ឬក៏ឈ្នះទៅតាមតែមួយសន្លឹកឆ្នោតតែមួយហ្នឹងគឺថាតែងតែធ្វើឲ្យខ្ញុំមានការបារម្ភហើយនឹងការភ័យខ្លាចជាទីបំផុតបាទ ចាអញ្ចឹងនាងខ្ញុំសូមចែកយោបល់ចុងក្រោយចុះនាងខ្ញុំដូចជាលោកពូឆអញ្ចឹងគិតថាថ្ងៃហ្នឹងមេរៀនរបស់យើងគឺសម្រាប់សំខាន់ណាស់សំខាន់មហាសំខាន់បើយើងគិតមើលទៅគឺថាពួកយើងបានមកស្រុកគេប្រទេសគេគ្មានលុយគ្មានកាក់មានអ្នកខោអាវមកកាផ្លេទៀតមកដល់ខំរៀនសូត្របានចុះសញ្ជាតិសហរដ្ឋអាមេរិកដែលដូចបានពេជ្រមាសធំមហាធំតែមិនដឹងខ្លួនថាមានទៀតហើយក៏មិនចេះប្រើហើយយើងមកនៅសហរដ្ឋអាមេរិកដូចជាផ្ទះថ្មីរបស់យើងដូចជាផ្ទះដែលយើងមានអញ្ចឹងយើងចេះរៀបចំយើងចេះបោះផ្ទះមានសូហ្វាមានទូរទស្សន៍ឥឡូវយើងត្រូវចេះប្រើសម្លេងរបស់យើងបើយកអ្វីមកសង្គមយើងមកដល់ផ្ទះយើងបោះឆ្នោតឲ្យអ្នកនយោបាយណាដែលគ្រប់គ្រងយើងកូនចៅយើងជួយអ្វីដែលយើងត្រូវការខ្វះខាតដូចជាចាក់ថ្នាំវ៉ាក់ស៊ីនសម្រាប់សំខាន់គឺថាអ៊ំទាំងអស់គ្នាទូនាទីជាសញ្ជាតិសហរដ្ឋអាមេរិកគឺអ៊ំត្រូវស្រាវជ្រាវហើយរៀនសូត្រថាយើងត្រូវធ្វើយ៉ាងម៉េចដើម្បីបញ្ចេញមតិរបស់យើងប្រើសម្លេងបោះឆ្នោតជ្រើសរើសអ្នកដែលអាចជួយយើងមកវិញមានការនិយាយមួយទៀតគេថាពេលដែលយើងអត់បោះឆ្នោតគឺដូចដែលយើងបោះឆ្នោតអញ្ចឹងពីព្រោះថាបើអ៊ំអត់បោះឆ្នោតអ្នកនឹងឈ្នះនឹងអាចជាអ្នកដែលមិនគ្រប់គ្រងអ៊ំក៏មិនជួយអ៊ំដែរម្ល៉េះហើយគេឈ្នះដោយសារដូចជាអ៊ំបោះសម្លេងទៅឲ្យអ្នកមិនគ្រប់គ្រងអ៊ំម្ល៉េះហើយនឹងខ្ញុំគិតថាថ្ងៃនេះគឺសម្រាប់សំខាន់ណាស់ទោះបីអ៊ំរបស់ឆ្នោតក៏អ៊ំបោះឆ្នោតដែរបើសិនអ៊ំបោះឆ្នោតក៏អ៊ំបោះឆ្នោតប៉ុន្តែអ៊ំមានការជ្រើសរើសបោះឆ្នោតទៅអ្នកដែលគ្រប់គ្រងអ៊ំក្រុមគ្រួសារអ៊ំសង្គមអ៊ំម្ល៉េះហើយនឹងខ្ញុំសង្ឃឹមថាថ្ងៃនេះមេរៀននេះគឺសម្រាប់សំខាន់ចា៎នាងខ្ញុំសូមអរគុណលោកពូ Tony លោកពូ Charles and Mark for being here and providing us with all this information សូមអរគុណចា៎បាទខ្ញុំអរគុណដែរប៉ុន្តែខ្ញុំចង់សង្ខេបបន្តិចបាទខ្ញុំចង់សង្ខេបអំពីការពិភាក្សាថ្ងៃនេះបន្តិចថាថ្ងៃនេះខ្ញុំបានសួរ Mr. Mark Coleman គាត់ជាមេធាវីស៊ីវិលនៅក្នុងទីក្រុង Long Beach យើងហ្នឹងថាតើខ្លួនយើងមានសិទ្ធិធ្វើអ្វីខ្លះដែលសិទ្ធិជាប្រជាជនរបស់អាមេរិកផ្ទាល់គាត់ថាយើងមានសិទ្ធិសំខាន់ធំជាងគេបំផុតគឺសិទ្ធិបោះឆ្នោតហើយបើសិនជាឥឡូវឧទាហរណ៍ថាខ្ញុំថាមានសិទ្ធិបោះឆ្នោតតើខ្ញុំអត់ដឹងថាអត់ស្គាល់ថាអ្នកបុគ្គលិកបោះឆ្នោតនឹងជាអ្នកណាគាត់ថា
ហើយឃើញផ្សាយអ្នកណាក៏ល្អអ្នកណាក៏ល្អក្នុងกระดาษផងក្នុង TV ក្នុងកន្លែងណាផ្លាកអីគ្រប់កន្លែងទាំងអស់សិតតែល្អទាំងអស់ខាងណាក៏ល្អតែខ្ញុំបោះឆ្នោតខាងណាគាត់ក៏បានប្រាប់ថាទី1គឺកុំមើលទាំងអស់ TV ក៏កុំយកជាប្រយោជន៍กระดาษផ្ញើមកក៏កុំយកជាប្រយោជន៍ឃើញផ្សាយនៅតាមចាមខ្នល់ក៏កុំយកជាប្រយោជន៍អ្វីដែលសំខាន់នោះគឺយើងត្រូវពិនិត្យមើលថាតើអ្នកនឹងល្អឬមិនល្អគឺទី1យើងត្រូវមើលនៅក្នុង Google ទី2គឺយើងអាចទៅកន្លែងណាដែលយើងជួបជាមួយគាត់ដើម្បីសួរផ្ទាល់ថាតើអ្នកឯងធ្វើអ្វីខ្លះដើម្បីខ្ញុំមិនមែនដើម្បីខ្លួនគេដើម្បីចង់បានស្លឹកឆ្នោតទេព្រោះគេចង់បានស្លឹកឆ្នោតពីយើងត្រូវសួរគេថាតើអ្នកឯងធ្វើអ្វីខ្លះនៅក្នុងទីក្រុងរបស់ផងខ្ញុំដល់ហើយបើយើងពេញចិត្តយើងបោះឆ្នោតឲ្យអ្នកដឹងហើយម្យ៉ាងទៀតដែលខ្ញុំសួរគាត់ហ្នឹងគឺថាបើសិនជាយើងចុះឈ្មោះខាងគណៈបកនេះមួយយើងអាចបោះឆ្នោតខាងគណៈបកនោះមួយទៀតគឺអត់មានបញ្ហាទេព្រោះស្លឹកឆ្នោតយើងនឹងអត់មានអ្នកណាមើលឃើញទេបាទហើយមួយទៀតបើថាឧទាហរណ៍ថាយើងចុះឈ្មោះក្នុងគណៈបកនេះមួយដល់យើងមិនពេញចិត្តគណៈបកហ្នឹងយើងអាចបដូរខ្លួនយើងទៅគណៈបកផ្សេងមួយទៀតបានទៀតម្ល៉េះហើយយើងអាចបដូរបានពេលណាក៏បានចុះឈ្មោះខាងណាយើងបោះឆ្នោតឲ្យខាងណាក៏បានដែរម្ល៉េះហើយមិនមែនថាអូខ្ញុំជាប់នៅគណៈបកនេះខ្ញុំមិនអាចបដូរទៅបោះឆ្នោតខាងនោះបានគឺអត់ទេបើសិនជាគេជួយយើងគណៈបកខាងណាក៏ដោយបើគេធ្វើល្អគេជួយខ្លួនយើងគេជួយសង្គមយើងក្រុមគ្រួសារយើងបោះឆ្នោតឲ្យបើសិនជាគេមិនជួយទេឥឡូវឧទាហរណ៍ថាគណៈបករបស់យើងមែនក៏ប៉ុន្តែគេត្រូវផ្ដាច់ជំនួយទៅខាង medical ខាង Medicare ខាងជំនួយអីសមមុខទាំងអស់ចំពោះប្រជាជនខ្មែរយើងក៏យើងបោះឆ្នោតឲ្យមិនមកហើយយើងក៏បោះឆ្នោតឲ្យដាច់ខាត់លរឲ្យយោបល់មួយវិញគឺសំខាន់ណាស់បើសិនជាយើងអត់បោះឆ្នោតខ្ញុំអត់បោះឆ្នោតច្រើនឆ្នាំមកហើយម្ល៉េះខ្ញុំស្ដាយមែនទែនឥឡូវប៉ុន្តែវាទូលេខប៉ុន្តែទៅអនាគតខ្ញុំនឹងបោះឆ្នោតបើសិនជាយើងអត់បោះឆ្នោតស្មើនឹងយើងបោះឆ្នោតឲ្យអ្នកមកជាខាងនោះលរ៉ាមានយោបល់មួយនេះគឺសំខាន់មែនតើម្ល៉េះហើយយើងគួរតែបោះឆ្នោតត្រូវតែបោះឆ្នោតមិនមែនគួរគឺត្រូវតែបោះឆ្នោតព្រោះបើសិនជាយើងអត់បោះឆ្នោតសន្លឹកឆ្នោតយើងចាញ់ទៅលើគេតែមួយអ្នកផ្សេងទៀតគឺគេអាចផ្ដាច់អ្វីទាំងអស់ដែលយើងត្រូវការម្ល៉េះហើយបើយើងបោះឆ្នោតឲ្យបេក្ខជនដែលយើងត្រូវការដែលយើងស្រឡាញ់ដែលគេនឹងជួយបម្រើរបស់ផងយើងនឹងបានអ្វីដូចជាថ្ងៃច័ន្ទនេះយើងឃើញទី1ហើយភ័ស្តុតាងជាច្បាស់លាស់ហើយគឺដុកទ័រស៊ូលីសារ៉ូបានជួយនាំយកមកនៅវ៉ាក់ស៊ីនគឺថាថ្នាំការពារហ្នឹងមកចាក់ចែកជូនប្រជាជនខ្មែរយើងនៅទីក្រុងឡង់ប៊ិចហ្នឹងចំនួនប្រហែលប្រហែលជា 4-500 ជាមួយនឹងបងឡរ៉ាឆាលសុងហើយនឹងក្រុមខ្មែរយើងមួយចំនួនទៀតដែលទៅតវ៉ាពីគេបើយើងអត់តវ៉ាគេទេគឺគេអត់ទៅរំពឹងរវល់ពីយើងបានទេម្ល៉េះហើយយើងត្រូវតែជួយអ្នកដែលជួយយើងម្ល៉េះហើយអ្នកណាក៏ដោយយើងបាក់ខាងណាក៏ដោយគឺមិនសំខាន់ទេបាទនេះថ្ងៃនេះខ្ញុំគ្រាន់តែចង់បញ្ជាក់សង្ខេបតែប៉ុណ្្នឹងឯងបាទហើយសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនទាំងអស់ជួបតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាបាទ